ដល់ចំណុចទី3គឺ overload ហ្មង overload ហ្នឹងមុនដំបូងយើងបង្កើតនេះមុនដំបូងយើងដាក់ namespace construct overload ហ្មងហើយវាជួយយើង organize code របស់យើងតមកយើងដាក់ class employee អានេះវាបង្ហាញ variable នេះដល់នៅចុងក្រោយតមកយើងដាក់ constructor មុនដំបូងគឺយើងដាក់ public employee public employee name unknown អានេះវាជា default constructor ដែលគ្មានតម្លៃឲ្យគឺឈ្មោះគឺវាចេញ unknown second constructor គឺ public employee name ស្មើនឹង name អា constructor នេះវាដកវាយក parameter មួយវាឲ្យយើង set បានតែ name ទេហើយ third constructor គឺ public employee string name double salary name ស្មើនឹង name salary ស្មើនឹង salary អា constructor នេះវាយកពី parameter វាឲ្យយើង set both name ហើយ salary អានេះវាហៅថា constructor overloading ដោយសារមាន constructor ជាច្រើនដែលមាន parameter ខុសគ្នាហើយបន្ទាប់មកយើងដាក់ public void show អានេះវាជារបៀបបង្ហាញ employee name ហើយ salary មកយើងចូលទៅដល់ static void main string នេះនេះវាទៅពេលដែល program ចាប់ផ្ដើមយើងបង្កើត3 object ដើម្បីដោយប្រើ constructor ខុសគ្នាមួយឈ្មោះដាក់ឈ្មោះយើងមកដោយ employee 1នេះគឺយើងដាក់ default constructor employee 2យើងប្រើ constructor ដែលមាន parameter មួយហើយ employee ទី3នេះយើងប្រើ constructor ជាមួយពីរ parameter ជាចុងពេលចុងក្រោយយើងវាកូដនោះវានឹងបង្ហាញ employee 1 show ហើយ employee 1 employee 2 employee 3ចុងក្រោយ output វាបង្ហាញថា unknown /0 ហើយឈ្មោះ /0 ហើយទី3វាបង្ហាញឈ្មោះ /លេខ250.5អរគុណអរគុណច្រើនដែលបានមើលវីដេអូរបស់ខ្ញុំ។